ប្រហែលលោកទៀងច័ន្ទសាអតិការនគរបាលខណ្ឌដូនពេញនិងលោកជាខែមាអភិបាលខណ្ឌដូនពេញធ្វើមិនឃើញទេដឹងចំពោះផ្ទះលេងលបែងហើយលេងនៅចិត្តប៉ូលីសសមត្ថកិច្ចតៃណាប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ ដាប់ពីអឺសរ៉ូផ្លូវលេខ15សង្កាត់ផ្សារចាស់ខណ្ឌដូនពេញបន្តលេងលបែងយ៉ាងកកិតកក្រេងទៀតហើយបន្ទាប់បិទបានមួយសំឡកំពឹសពេលផ្សាយសមត្ថកិច្ចចុះទៅរដ្ឋបាលតែហាក់បីដូចជាគ្មានប្រសិទ្ធភាពទាល់តែសោះហើយអ្នកដែលកាងលបែងនោះក៏បានយកឈ្មោះឯដំម្នាក់នៅក្រសួងសម័យផងដែរតាមសេចក្តីរាយការណ៍ពីប្រជាពលរដ្ឋស្អប់ខ្ពើមលបែងស៊ីសងក្នុងមូលដ្ឋានបានប្រាប់អង្គភាពសារព័ត៌មានធីនអំថា នៅចំណុចផ្ទះលេខ12អឺសរ៉ូផ្លូវលេខ15សង្កាត់ផ្សារចាស់ខណ្ឌដូនពេញកំពុងមានការលេងល្បែងស៊ីសងស្ទើរគ្រប់ប្រភេទតែហាក់គ្មានសមត្ថកិច្ចខាងណាចុះបង្ក្រាបទាល់តែសោះដោយសង្ស័យថាមានការត្រូវរើគ្នាហើយមើលទៅប្រជាពលរដ្ឋសូមមិនបញ្ចេញឈ្មោះបានប្រាប់ឲ្យដឹងនៅថ្ងៃទី10និងថ្ងៃទី6ខែមករាឆ្នាំ2024នេះថាទីតាំងល្បែងស៊ីសងនេះជាប្រភេទល្បែងអនឡាញគ្រប់ប្រភេទបើកលេងជារៀងរាល់ថ្ងៃគ្រប់ពេលវ
ឬមន្ត្រីសង្កាត់តលតែសោះទោះនៅចិត្តបង្កាយក៏ដោយបងប្អូនយើងបានដឹងហើយថារបែងស៊ីសងគឺជាប្រភពនៃបទល្មើសទាំងឡាយដូចជាអំពើឆក់ឬប្លន់ជាដើមនៅពេលអ្នកលេងល្បែងចាញ់លុយអស់ពួកគេនឹងចេញប្រព្រឹត្តបទល្មើសដើម្បីបានលុយយកទៅលេងល្បែងបន្តទៀតប្រជាពលរដ្ឋសង្ឃឹមថាលោកឃុងស្រេងអភិបាលក្រុងភ្នំពេញនិងលោកជាខែម៉ាអភិបាលខណ្ឌដូនពេញនឹងមានវិធានការក្តៅចុះបង្ក្រាបទីតាំងល្បែងស៊ីសងមួយទីតាំងនេះផងព
ស្រស់ស្រាយបែបធម្មជាតិ